បាទសួស្តីអ្នកទាំងគ្នានៅវីដេអូនេះគឺចំណាត់ទី7និយាយពីកម្លាច់បាទអញ្ចឹងមើលសំណួរទាំងអស់គ្នាមកគេថាគេឲ្យសរសេរចំនួនកម្លាច់ខាងក្រោមទៅជាតម្រងត្រីកោណមាសឬក៏តម្រងពូឡែបាទអញ្ចឹងតម្រងកម្លាច់ដែលតម្រងត្រីកោណមាសគឺ Z បាទស្មើនឹង A កថានឹង cos tae បូក E sin បាទ sin tae បាទលេខ1អញ្ចឹងគេខ្ញុំបាទខ្ញុំបាននិយាយថាយើងត្រូវរកគេរយបាទរមមួយនេះរបស់វាសិនណាបាទអញ្ចឹងយើងមាន z ស្មើនឹងបាទឯកគេគ្នាយើងមើលកន្លែងនេះណាអឺទៅចាំថាបើអាចទាញជាផលគុណកតាបានទាញបាទឥឡូវមើលមើលមានភី4ភីបាច់4អញ្ចឹងអាចទាញជាកតាបានគឺបាន3លើបានភី4ចាប់មានន័យថាចាប់4ជាកតាមួយភី4ជាកតាណាចុះសក់ដកឬ6ដកឬ2បាទអីបាទមានប្រមាណតាមលទ្ធភាពទាញបានណាចាំទាញបានអូខេហ្នឹងបើអស់ហើយមិនធ្វើទៀតណាគឺយើងចាប់ផ្ដើមបំលែងតែម្ដងក៏ប៉ុន្តែខ្ញុំឃើញថាកន្លែងនេះខ្ញុំអាចសេជាបានណាចាំមើលណាដកឬ2គូនជាមួយនឹងឬប៉ុន្មានឬ6បានណាឬ3ឬ3ណាដកឬ2អ៊ីបាទបានទេអត់នេះទីអត់បាទអញ្ចឹងខ្ញុំទាញទៀតណាទាញអស់អត់លទ្ធភាពមកគឺទាញមកឬ2ជាកតាបាទទាញបាន3លើ4បាទឬប៉ុន្មានឬ2មានថាខ្ញុំទាញឬ2ជាកតាបាទសល់ដកឬ3បាទដកអ៊ីនេះទាញអស់លទ្ធភាពណាព្រោះអាហ្នឹងគឺវាសម្រួលដល់ការកែនេះម៉ូឌីលព្រោះម៉ូឌីលវាលើកព្រោះទេសាគុណច្រើនណាអញ្ចឹងសូមបើទាញលទ្ធភាពទាញអស់មកហ៎ឲ្យអស់អស់នៅនេះអស់លទ្ធភាពទាញអញ្ចឹងចាប់ដាក់រូបម៉ូឌីលមិនបាច់រកក្នុងនេះអាក្រៅនេះរកតែក្នុងនេះបាននេះរកដកឬ3និងដកអ៊ីមកព្រោះតែប៉ុណ្ណឹងគេលីសស្រួលហ៎អញ្ចឹងម៉ូឌីល Z ឥឡូវខ្ញុំសូមរកក្រៅណាព្រោះនេះសិតទាំងអស់នេះប៉ុន្តែខ្ញុំលោតែក្នុងនេះបាទរកក្រៅមិនដាក់ក្នុងនឹងទេប៉ុន្តែគ្រាន់តែបង្ហាញក្នុងនឹងហើយខ្ញុំគឺឬក្រេណីគេដកឬ3បាទទាំងអស់ឲ្យគេក្រេបូកដក1លើកជីក្រេបាទឃើញមកដកឬ3បាទដកឬ3លើកក្រេចេញមិនចេញ3បាទ3ដកឬ3ដក1លើកក្រេ1បាទ1បូក3ចេញ4ឬក្រេ4បាន2មានថាកន្លែងនេះចាប់2ជាកតាណាគឺចាប់2បាទអញ្ចឹង3ឬ2លើ4បាទចាប់វិជាកតាគ្នាយើងចាប់អីនេះវាឃើញមកនេះមួយដៀលឃើញ2ហ្នឹងមួយដៀលក្នុងនេះណាអញ្ចឹងទី2ទី2ជាកតាអញ្ចឹងដកឬ3លើ2ដកអ៊ីបាទគុណនឹង1លើ2នេះនេះគេបាទដល់ហើយនេះយើងរកមួយដៀលឃើញ2យើងទាញ2ជាកតាមកពីទី2ជាកតាមានន័យថាចាក់គ្រប់ទូនឹង2អានេះខ្ញុំសម្រួល2ចោលបានសល់បានប៉ុន្មានត្រុំ2ណាបួត្រុំ2បាន3លើឬ2លើឬ2ពួកខ្ញុំចែក2នេះចែក2ចែក2សល់ឲ្យគេដកឬ3ចាលើ2ដកបាទខ្ញុំសុំដាក់បូកណាបូកជាមកហើយ e បាទ e នឹងកន្លែងហ្នឹងខ្ញុំសុំដាក់អញ្ចឹងណាយើងដាក់មិនក៏បានដែរបញ្ហាកន្លែងហ្នឹងតែខ្ញុំគាត់ថាវាងាយយល់តិចនេះបាទអញ្ចឹងកន្លែងនេះឬ3ឬ2 2កតាហ្នឹងបាទកន្លែងនេះខ្ញុំមិនដឹងប្រមាណទេតែគ្រាន់តែកោទីតាំងរបស់កោណាបាទទីតាំងរបស់កោទីតាំងរបស់កោណាហើយបន្ទាប់នេះបូក e បាទស៊ីនប្រមាណអត់ដឹងទេដល់ដឹងទីតាំងរបស់ស៊ីនអញ្ចឹងមើលកន្លែងហ្នឹងកន្លែងនេះដកឬ3ឬ2កន្លែងនេះដក1ពី2កន្លែងណាតើកោសប្រមាណដែលចេញដកឬ3ឬ2ហើយស៊ីនប្រមាណដែលចេញដក1ឬ2បាទអញ្ចឹងយើងមើលតារាងតារាងត្រីកោណមាសណាបាទខ្ញុំគូឲ្យទៅនេះតារាងត្រីកោណមាសនេះអត់គូនេះទេណាពេលគូណានេះ0បាទកន្លែងនេះជិះដឹងថា1ភាគ2បាទកន្លែងនេះ
ឬ3លើឬ2លើ2កន្លែងនេះឬ3លើ2បាទអញ្ចឹងមកណាកន្លែងនេះគឺដក1ភាគ2មកណេះគឺដកឬ2លើ2កន្លែងនេះដកឬ3លើ2កន្លែងហ្នឹងណាបាទឬ3លើ2បន្តទៀតអានេះជាអាកូអានេះគឺជាអាស៊ីនបាទអឺមើលកន្លែងនេះទីតាំងកូគឺដកឬ3លើ2បាទដកឬ3លើ2កន្លែងនេះណាបែបនេះបន្តទៀតដោយសារស៊ីនស៊ីនចេញប្រមាណស៊ីនបាទស៊ីននេះស៊ីនចេញដក1លើ2ដក1លើ2អវិជ្ជមានអញ្ចឹងវារត់មកក្រោមណារត់ចុងធូក្រោមនេះហេរត់មកក្រោមរត់មកក្រោមកន្លែងនេះចុងធូផៃលើម៉ាស់ហៀភីបាយប៉ុន្មានកន្លែងនេះភីបាយ6កន្លែងនេះកន្លែងនេះក៏ភីបាយ6ដែរណាផៃលើ6បាទបន្តទៀតនេះផៃលើ3ផៃលើ2ផៃលើ4កន្លែងនេះផៃលើ3បាទចឹងកន្លែងនេះម៉ានយើងនេះកន្លែងនេះអានេះផៃលើម៉ាននេះផៃលើ6ដក1សល់5ផៃលើ4 5ផៃលើ6កន្លែងនេះថែ1ណា6បូក1 7អញ្ចឹង7ផៃលើ6កន្លែងនេះណា7ផៃលើ6នេះចុះអត់បើផៃលើ6អូខេអញ្ចឹងកន្លែងនេះគឺម៉ានគឺចំ1ភាគ2ណាដក1ភាគ2ហើយកន្លែងនេះគឺផៃលើ4បាទតម្លៃចំណងកែនេះកន្លែងនេះចុងស្រុកគឺផៃលើ4ណានេះណាចុងភាគបាយ4បាទខ្ញុំចង់ដឹងទៅកន្លែងនេះដែរនេះណាបាទពូកន្លែងនឹងចំដក1លើ2អានេះអាស៊ីនបាទអញ្ចឹងមើលទាំងអស់គ្នាមកតារាក្នុងទីកន្លែងមានខ្ញុំបានបង្ហាញពី3ដងណាឥឡូវយើងមើលកន្លែងនេះកោដកឬ3លើ2បាទហើយស៊ីនដក1ភាគ2បាទកោចំដកបាទឬ3លើ2ហើយតម្លាក់មកក្រោមមកដោយសារស៊ីនអវិជ្ជមានបាទស៊ីនអវិជ្ជមានចូលក្រោមណាចូលក្រោមមកគឺចំចុងធ្នូ7ផៃលើ6តម្លាក់លើនេះបានដក1ភាគ2បាទគឺមុំប៉ុណ្ណឹងអត់មានវែងឆ្ងាយទេមានប្រហែលហ្នឹងណាមុំពិសេសណាអញ្ចឹងចំធ្នូ7ផៃលើ6បាទអញ្ចឹងកន្លែងនេះដាក់7ផៃលើ6កន្លែងនេះ7ផៃលើ6បាទអញ្ចឹងការងារចប់សព្វគ្រប់បាទអញ្ចឹងចប់ហើយខ្ញុំមើលលេខ2តិចទៀតមកយើងមើលលេខ2លេខ2លេខ2បាទមើលលេខ2បាទលេខ2ផាជាមើលទៅដូចបបាម្នេះព្រោះយើងមកគិតមិនតិចមើលសិតស្មើនឹងបាទដកកតានឹង1បូកឬ3បាទដកកតានឹង1បូកឬ3បាទអ៊ីគេអ៊ីបាទយើងមើលតិចមកគិតយើងមកដល់គ្នាណាអញ្ចឹងខ្ញុំបាននិយាយថាយើងឃើញថា complex ហ្នឹងគឺមានតម្រង a + b + a ក៏ប៉ុន្តែគាត់ថាលេខ1បូកឬ3អានេះ1បូកឬ3ទៅចាំថាកុំព្យាយាមរក model ទាំងដុំកពួនអញ្ចឹងព្យាយាមទាញកតាណាដូចគ្នាបាទខ្ញុំឃើញថា1បូកឬ3 1បូកឬ3កតាដូចគ្នាខ្ញុំចាប់ផ្ដើមទាញ1បូកឬ3ជាកតាទាញទៅសល់ដក1ដក e មែនទេបាទខ្ញុំគន់ទៅដូចដើមទេបាទបន្តទៀតរក model ក្នុងនេះមកនេះវាងាយជាងណាចឹងរួចលួចរកខាងក្រៅមក model របស់វាប៉ុន្មាននេះឬការ៉េនៃដក1ទាំងអស់ការ៉េអាមេគុណមក e គឺដក1ទៀតបាទដក1លើការ៉េទៀតបាទដក1លើការ៉េឃើញ1ដក1លើការ៉េឃើញ1 1បូក1ចេញ2មានតែ model របស់វា2អាក្នុងហ្នឹងណាចឹងចាប់ដើម2ទីឬ2ជាកតាមកណាណា1បូកឬ3បាទទាញឬ2ជាកតាបាទទីឬ2ជាកតាពាក្យថាទីឬ2ជាកតាវាមានន័យថាចែកគ្រប់តួនឹងឬ2ចឹងដក1លើបាទឬ2ដក1លើឬ2អ៊ីចឹងហ៎បាទបន្តទៀតខ្ញុំបបាត់រ៉ាឌីកាល់វិភាគបាយ1លើឬ2ដើម្បីបបាត់រ៉ាឌីកាល់វិភាគបាយគឺគុណខ្លួនវាឬ2គុណនឹងឬ2អាក្រអាក្រោបឬ2ឥឡូវឬ2ដែរចេះស្មើនឹងឬ2លើឬ2អញ្ចឹងកន្លែងនេះស្មើនឹង1បូកឬ3កតានឹងឬ2កតានឹងបាទដកឬ2លើ2បាទដកឬ2លើ2អ៊ីបាទណាបន្តទៀតខ្ញុំគុណនេះពលិតចូលមកបានឬ2បាទបូក2គុណ2បូក62គុណ3 6ឬ6បាទនេះ
ចឹងកន្លែងនេះទីជាទីតាំងរបស់គោខ្ញុំមិនដឹងប្រមាណទេទុកសិនស៊ីននៃមិនដឹងដែរប្រមាណចឹងចាប់មើលចាប់ដើមមើលរង្វង់មកកន្លែងដកឬ2លើ2បាទកន្លែងដកឬ2មើលរង្វង់យើងរៀនគូរង្វង់ហ្នឹងណាពួកយើងគូយូរទៅទៅលាប់គូមិនអីណានេះនេះកន្លែងនេះដកឬ2លើ2កន្លែងនេះណានេះដកឬ2លើ2កន្លែងហ្នឹងបន្ទាប់ទៀតដោយសារតែស៊ីនគឺជាចំនួនអវិជ្ជមានបាទចឹងចុះក្រោមតែលើស៊ីនចុះក្រោមនេះចុងទ្រូផៃលើ4ដូចគ្នាណាចុងទ្រូផៃលើ4ដូចគ្នាណាបាទមើលណានេះបាទអាកាត្រង់នេះគឺបូក1បាទគឺមានថាយកយកនេះផៃលើ4នេះផៃលើ4ណាយកភាគបែកបូក1ភាគបែកបូក1ណា4បូក1 5បាទចឹងកន្លែងហ្នឹង5ផៃលើ6បាទតែលើចំណុចកាយលើនេះមកបាទនេះគេកន្លែងនេះដកឬ2លើ2ដែរណាបាទនេះប៉ុណ្ណេះនេះបាទជីពិបាកមើលបន្តិចបាទខ្ញុំគួរឲ្យមើលសារថ្មីមកនេះបាទណានៅក្នុងហ្នឹងគឺមានតែ3ចំណុចគឺផាយលើ6ផាយលើ4បាទនិងផាយលើ3ភាគបែកគឺដូចគ្នាទាំងអស់ណាគឺយើងទៅចាំថាភាគបែកនៅក្នុងហ្នឹងគឺដូចគ្នាទាំងអស់កន្លែងនេះផាយលើ6កន្លែងនេះផាយលើ4បាទកន្លែងនេះមកគូវិញវិញតិចណាកន្លែងនេះផាយលើ3ហេបាទតែកន្លែងនេះកន្លែងនេះកន្លែងនេះណានេះនេះផាភីបែង3នេះភីបែងភីបែង4នេះភីបែង6គាត់ចាំកាត់ត្រង់នេះគឺបូក1ណាគឺយើងចាំបូក1កន្លែង3បូក1 4ផាយបាទ4បូក1 5ផាយ6បូក1 7ផាយបាទបន្តទៀតនេះនេះនេះបាទគាត់ចំនួនដែលលើកគ្នានេះដក1ភី2ដកឬ2លើ2នេះដកឬ3លើ2បាទនេះនេះគឺ5ផែលើ4អញ្ចឹងដោយសារកោដកឬ2លើ2នៅកន្លែងនេះឬ2លើ2កន្លែងនេះហើយដោយសារសិនចំនួនអវិជ្ជមានគឺចុះក្រោមចុះក្រោម